ធិបតីនិងគណៈប្រតិភូកម្ពុជានឹងបំពេញទស្សនកិច្ចផ្លូវការនៅសាធារណរដ្ឋកូរ៉េរយៈពេល5ថ្ងៃស្រាស្រទុនជួបជុំបានយូរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជានិងដឹកនាំគណៈប្រតិភូជនខ្ពស់អញ្ជើញទៅបំពេញទស្សនកិច្ចផ្លូវការនៅសាធារណរដ្ឋកូរ៉េរយៈពេល5ថ្ងៃពលគឺចាប់ពីថ្ងៃទី15ដល់19ខែឧសភាឆ្នាំ2024តបតាមការអញ្ជើញរបស់លោកយុនសាក់យ៉លប្រធានាធិបតីនៃសាធារណរដ្ឋកូរ៉េនេះបញ្ជាក់តាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិនៅថ្ងៃទី13ខែឧសភាឆ្នាំ2024ក្រសួងការបរទេសបានដឹងថាដំណើរបំពេញទស្សនកិច្ចនេះគឺអមដំណើរដោយលោកជំទាវបណ្ឌិតពេជ្រច័ន្ទមុនីហ៊ុនម៉ាណែតលោកឧបនាយករដ្ឋមន្ត្រីសុនចិនថុលអនុប្រធានទី1ក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាលោកឧបនាយករដ្ឋមន្ត្រីសុកចិនដាសោភារដ្ឋមន្ត្រីការបរទេសនិងសហប្រតិបត្តិការអន្តរជាតិព្រមទាំងរដ្ឋមន្ត្រីមន្ត្រីសំខាន់ៗនៃរាជរដ្ឋាភិបាលនិងតំណាងមកពីសភាពាណិជ្ជកម្មកម្ពុជាផងដែរក្នុងឱកាសនៃទស្សនកិច្ចនេះសម្តេចធិបតីនឹងមានជំនួបទ្វេភាគីជាមួយលោកប្រធានាធិបតីយុនសាក់យ៉លពិភាក្សាស៊ីជម្រៅនៅភាពជាដៃគូនិងពង្រឹងកិច្ចសហប្រតិបត្តិការពហុវិស័យដើម្បីលើកកម្ពស់ទំនាក់ទំនងនៃប្រទេសទាំងពីរឲ្យឈានទៅដល់កម្រិតថ្មីថ្នាក់ដឹកនាំនៃប្រទេសទាំងពីរក៏នឹងអញ្ជើញជាអធិបតីដ៏ខ្ពង់ខ្ពស់ក្នុងពិធីជាប់តលេខាលើឯកសារមួយចំនួនពាក់ព័ន្ធនឹងការអភិវឌ្ឍសេដ្ឋកិច្ចនិងហេដ្ឋារចនាសម្ព័ន្ធលើពីនេះសម្តេចធិបតីនាយករដ្ឋមន្ត្រីក៏នឹងមានជំនួបដាច់ដោយឡែកជាមួយលោកនាយករដ្ឋមន្ត្រីហាន់ដុកស៊ូនិងលោកប្រធានរដ្ឋសភាគីមជីនសំសម្តេចធិបតីក៏នឹងអញ្ជើញចូលរួមនៅក្នុងវេទិកាធុរកិច្ចកម្ពុជាកូរ៉េនិងជួបជាមួយក្រុមហ៊ុនកូរ៉េសំខាន់ៗមួយចំនួនហើយនឹងជួបសំណេះសំណាលជាមួយសហគមន៍ខ្មែរនៅកូរ៉េផងដែរស្រាស្រទុនជួបជុំបានយូរ